ជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះមានខ្ញុំចាំមកនិយាយពីផលិតផលរបស់លោកគ្រូសួរសេងហួររងចាក់របស់លោកគ្រូសួរសេងហួរបងប្អូនចានេះគឺជាប្រភេទស្រ័យសមុទ្រ2រូលីណាបងប្អូនចាស្រ័យសមុទ្រ2រូលីណារបស់លោកគ្រូសួរសេងហួរចាគឺល្អខ្លាំងមែនតើមកបងប្អូនហើយបងនិយាយពីអត្ថប្រយោជន៍វាគឺជួយបងប្អូនបានច្រើនរងបញ្ហាបងប្អូនកើតរឹកដងបាទទឹកនោមផ្អែមទឹកនោមប្រៃលឹះឈាមរោគស្ត្រីជំងឺទូទៅហ្មងបងប្អូនរោគស្ត្រីគ្រប់ប្រភេទចានឹងហើយហើយបងនិយាយពីអត់តម្លៃវិញគឺសំរុំបងប្អូនមកគីឡូតែ100បងប្អូនញ៉ាំបានដល់តែមួយឆ្នាំថែមជួបបងប្អូនមកកំប៉ុងទៀតចាហ្នឹងហើយបងប្អូនជិះ2គីឡូថែមកន្លះគីឡូបងប្អូនជិះ3គីឡូថែមមកគីឡូជិះ5គីឡូថែម2គីឡូបងប្អូនហើយបើសិនជាបងប្អូនចង់បានចាបើសិនជាបងប្អូនចង់បានចូលជាតំណាងចែកចាយជាសមាជិកចាបងប្អូនត្រូវជាមកពិភាក្សាជាមួយនឹងរងចាក់បងប្អូនផ្ទាល់រងចាក់បងគ្រូស៊ូសេងហួរផ្ទាល់ណាបងប្អូនចាហ្នឹងហើយចាហើយបាច់បងប្អូនចាំមិនណែនាំអំពីតំណឈើចាតំណឈើគឺល្អខ្លាំងមែនតើហ្មងសម្រាប់តែគាត់មានបញ្ហាខ្សោយកលៀងខ្សោយផ្លូវភេទចាហ្នឹងហើយក្ពះពោះវៀនអត់កូនកាលហើយយូរឆ្នាំអត់មានកូនបងប្អូនប្រាប់ផលិតផលផ្សេងអត់ត្រូវអត់មានប្រសិទ្ធភាពអស់លុយហើយអត់បានផលិតផលអត់បានប្រយោជន៍អីមកឲ្យគាត់វិញសោះចាហ្នឹងហើយឡើយបងប្អូនមកសាកជាមួយនឹងតំណឈើរបស់លោកគ្រូសួរសេងហួរបងប្អូនចានថ្ងៃក្នុងមកប្រអប់វិញតែ30ដុល្លារបងប្អូនជួយ2កញ្ចប់ថែមជូនឲ្យមកកញ្ចប់ភ្លាមភ្លាមបងប្អូនហើយបើសិនជាបងប្អូនអត់ចង់បានតំណឈើទេបងប្អូនញ៉ាំជាមួយនឹងស្រាបងប្អូនចាថ្ងៃបងប្អូនញ៉ាំជាមួយស្រាក៏បានដែរបងប្អូនណាចាបងប្អូនយកតំណឈើ2កញ្ចប់យកលេស្រាម្ដងក៏បានដែរសម្រាប់ឯគាត់អត់ចង់ញ៉ាំតំណឈើចង់ញ៉ាំជាមួយនឹងស្រាចាបានយកស្រា3ដបក៏បានយកតំណឈើ3កញ្ចប់ក៏បានលេចូលគ្នាក៏បានដែរបងប្អូនណាចាថ្ងៃអត់មានបញ្ហាអីទេបងប្អូនគឺដូចគ្នាចាហើយបងនិយាយពីដំណក់ខ្លាំងចាដំណក់ខ្លាំងនេះជួយបងប្អូនបានច្រើនសម្រាប់ឲ្យគាត់មានបញ្ហាទល់លិមួកចាឡើងគីឡូខ្លាំងប្រាប់ផលិតផលឲ្យគាត់ត្រូវលេបថ្នាំសម្រកឲ្យគាត់សុខភាពឲ្យបងប្អូនចាឥឡូវយើងមកញ៉ាំជាមួយនឹងដំណក់ខ្លាំងធម្មជាតិបងប្អូនអត់មានចិត្តគីមីឬក៏អីអត់ទេណាបងប្អូនណាចាហើយបងនិយាយពីតម្លៃមកប្រអប់វាតែ30ដុល្លារបងប្អូនបងប្អូនញ៉ាំដល់តែបានតែ30ថ្ងៃនោះមួយខែបងប្អូនចាហ្នឹងហើយក្នុងមកប្រអប់នេះមាន30កញ្ចប់ចាមួយកញ្ចប់នេះតែ30ដុល្លារបងប្អូនបងប្អូនអាចទិញ2កញ្ចប់ហ្នឹងណាខាងបងប្អូនខាងឲ្យមួយកញ្ចប់ព្រាមព្រាមចាហ្នឹងហើយដូចចំណាញ់ខ្លាំងមែនតើហ្មងបងប្អូនចាហើយសិនជីបើសិនជីបងប្អូនចង់បានចាសូម inbox មកខាងក្រុមហ៊ុនលោកគ្រូសួរសេងហួរឬក៏តំណងតាមលេខទូរស័ព្ទនេះបងប្អូនដូចជាបងប្អូនកាន់ចាំងហើយផលិតផលរបស់លោកគ្រូសួរសេងហួរនេះតានាទាំងតម្លៃតានាទាំងគុណភាពបងប្អូនចាថ្ងៃបើសិនជាបងប្អូនចង់បានសូមនេះ inbox ក៏បានតាក់តងតាមលេខទូរស័ព្ទដូចខាងក្រោមនេះក៏បានបងប្អូននេះដៃបងប្អូនកាន់ហ្នឹងណាចាហ្នឹងហើយបងប្អូនចង់បាន inbox មកចាសូមអរគុណ